Jenny មើលណែ Makey កន្លែងនេះល្អឥតខ្ចោះមែនទេស្ងាត់ជ្រងធម្មជាតិស្រស់បំព្រងហើយខ្យល់អាកាសបរិសុទ្ធខ្លាំងណាស់ Makey បង Jenny នេះបងនិយាយមែនទេដែលយើងមកបោះតង់នៅកណ្ដាលព្រៃ Alas Robin បែបនេះ Jenny ច្បាស់ណាស់ព្រោះនេះជាស្ទីលបែបត្រឡប់ទៅរកធម្មជាតិកុំធ្វើខ្លួនដូចកូនក្មេងពេកមករកជួយបងដណ្ដប់តង់មក Makey ប៉ុន្តែបងនេះជាផ្លូវគ្រោះថ្នាក់បំផុតដែលគេល្បីថាមានខ្មោចលងណាចុះបើត្រូវខ្មោចពង្រត់ទៅធ្វើម៉េច Jenny ឯងមើលរឿងច្រើនពេកហើយ Makey នោះគ្រាន់តែជារឿងដំណើរបំភ័យក្មេងប៉ុណ្ណោះមើលចុះបរិយាកាសស្ងប់ស្ងាត់ល្អណាស់គ្មានអីឡើយម្យ៉ាងទៀតឡានយើងនៅក្បែរតង់នេះឯងសុវត្ថិភាពណាស់ Makey តែបងហេតុអីបានជាព្រឺសម្បូររំលេះត្រជាក់ដល់ឆ្អឹងខ្នងតែម្ដង Jenny នៅក្នុងព្រៃភ្នំច្បាស់ជាត្រជាក់ហើយប្រញាប់ឡើងចិត្តងឹតហើយពេលយប់កំពុងមើលរឿងខ្មោច Makey បង Jenny ពិតរឿងនឹងទៅយើងនៅកណ្ដាលព្រៃហើយបែរជាមកមើលរឿងបែបនឹងទៀតបងឯងនេះរោគចិត្តមែន Jenny សប្បាយតើមើលរឿងខ្មោចកណ្ដាលព្រៃអារម្មណ៍ប្លែកម្យ៉ាងមើលណែខ្មោចចិត្តចេញមកហើយ Makey អត់មើលទេសាក់ស្រមៃមើលបើវាកើតឡើងមែនតែនចំពោះយើងពេលនេះបងឯងហ៊ានអត់ Jenny ធម្មតាតើខ្មោចធ្វើអីយើងមិនបានទេតាមពិតខ្មោចគឺ Makey បងសំលេងអីអត់ Jenny មែនឯងនៅស្ងៀមសិន Makey បង Jenny កុំចេញទៅក្រៅអីប្រយ័ត្នខ្មោចអូសទៅ Jenny បងចង់ដឹងឯងចាំនៅទីនេះណា Jenny ចេញទៅស្រែកណែអ្នកណាដេកទីហ្នឹង Jenny ដើរមកវិញហាហាឃើញទេគ្រាន់តែជាឆ្មាប៉ុណ្ណោះវាខ្វាចដើមឈើ Makey ហើយបេះដូងខ្ញុំចិត្តធ្លាក់ដល់ដីហើយបងអើយការសន្ទនាតាមទូរស័ព្ទជាមួយមិត្តភក្តិ Ingrid អាក្រក់ណាស់ទៅបោះតង់អត់ហៅគ្នាសេចក្ដីថាខឹងហើយ Makey និយាយតិច Ingrid បង Jenny គេងលក់ហើយនេះជាគម្រោងភ្លាមពេកចាំលើកក្រោយខ្ញុំហើយទៅជាតែ Makey អញហ៊ានមែនហ៎នោះព្រៃ Alas Robin ណាគេល្បីថាខ្លាំងណាស់ Makey និយាយត្រង់គឺខ្លាចដែរជាតែគិតថាជាបទពិសោធន៍ទៅចុះកុំឲ្យគេថាខ្ញុំចេះតែនៅផ្ទះពេក Ingrid ប្រយ័ត្នណា Makey ឬថាព្រៃចាស់បែបហ្នឹងច្រើនតែមានកអ្នកដតីគឺមកនៅក្បែរដែរសាក់មើលតាមជ្រុងតង់មើលប្រយ័ត្នឃើញក្បាលដាច់មកនៅចិត្តណាហាហា Makey Ingrid ជប់បំភ័យទៅជាស្ដាប់បងណា Makey ឯងនៅផ្ទះអ្នកអតីព្រៃត្រូវចេះគួរសមរក្សាសម្ដីហើយសំខាន់បំផុតកុំភ្លឹកស្មារតីឲ្យសោះ Makey បាទជាសម្លាញ់ខ្ញុំដឹងហើយមិនភ្លឹកទេសញ្ញាហេតុការចម្លែកពាក់កណ្ដាលអាធ្រាត្រ Makey ឬសំលេងចម្លែកហើយធំក្លិនក្រអូបខ្លាំងគេចេញពីតង់ទៅឃើញលោកយាយម្នាក់អង្គុយម្នាក់ឯង Makey លោកយាយហេតុអីយាយមកអង្គុយម្នាក់ឯងទីនេះលោកយាយអូចៅល្អមិនអីទេយាយគ្រាន់តែមកអង្គុយលេងយប់នេះស្អាតណាស់មែនទេ Makey តែយាយទីនេះកណ្ដាលព្រៃណាមោះក៏ច្រើនគ្រួសារយាយមិនដើររកទេហេះលោកយាយតាមពិតយាយវង្វេងផ្លូវចៅឲ្យដើររកផ្លូវទៅផ្ទះមិនឃើញយាយឃ្លានណាស់មិនទាន់មានអីចូលពោះតាំងពីល្ងាច Makey គួរឲ្យអាណិតណាស់ចាំបន្តិចយាយខ្ញុំមានបាយកញ្ចប់ក្នុងតង់យាយចាំទីនេះណាកុំទៅណាឲ្យសោះ Makey យកបាយឲ្យលោកយាយហូបរួចលោកយាយឲ្យក៏ផ្លែប៉ោមជាមួយជាការតបស្នងលោកយាយនេះចៅយកទៅនេះមិនមែនប៉ោមធម្មតាទេបើចៅហូបវាភាពភ័យខ្លាចក្នុងចិត្តចៅនឹងបាត់អស់ចៅនឹងខ្លាចជាក្មេងដែលក្លាហានបំផុត Makey ហូបប៉ោមនោះរួចត្រឡប់ទៅយកទឹកឲ្យលោកយាយតែពេលត្រឡប់មកវិញលោកយាយបាត់ខ្លួនឈឹងព្រឹបបន្ទាប់ Jenny មើលចុះខ្យល់អាកាសល្អណាស់គ្មានជាតិពោសំឡេងបាក់សីសន្តិភាពមែនចុះ Makey ឯងកើតអីមុខមុំម្លេះ Makey បងយប់មិញក្រោយទូរស័ព្ទចាប់ខ្ញុំចេញទៅក្រៅជួបលោកយាយម្នាក់គាត់ថាវង្វេងផ្លូវខ្ញុំក៏ឲ្យបាយគាត់ហូបតែមួយផ្លែតគាត់បាត់ខ្លួនឈឹងតែម្ដងបង Jenny ឯងយល់សពទេដឹងឬក៏ជាអ្នកភូមិក្បែរនឹងមកវិលរកអស់កុំអាគិតរឿងខ្មោចពេក Makey អ្នកភូមិអីបងយប់កណ្ដាលអាធ្រាត្រតែម្នាក់ឯងហើយគាត់បាត់ខ្លួនដូចផ្សែងអញ្ចឹង Jenny នោះគេហៅថារូបភាពបំផន់ភ្នែកព្រោះឯងហត់ពេកនិងខ្លាចពេកឈប់និយាយរឿងហ្នឹងទៅទោះជាខ្មោចឬមនុស្សក៏យើងសុវត្ថិភាពដែរមែនទេតោះទៅមើលទឹកធ្លាក់ថតរូបលេងភាពរន្ធត់ចាប់ផ្ដើមពេល Makey បើកឡានទៅទិញអីវ៉ាន់ម្នាក់ឯងគេបានឃើញកឡានក្រុងខ្មោច Bus Ghost ដែលគេល្បីថាជាឡានដឹកវិញ្ញាណគេភ័យខ្លាំងក៏រត់មកប្រាប់ Jenny ពេលឃើញឡានក្រុងនោះដែរក៏ភ័យស្លេកមុខហើយប្រាប់ Makey ឲ្យប្រញាប់ប្រមូលអីវ៉ាន់ចេញពីព្រៃភ្លាមក្នុងឡាន Makey បង Jenny បងឃើញអីមែនទេប្រាប់មកបងឃើញខ្មោចមែនអត់ Jenny Makey កុំសួរច្រើនបើកឡានចេញឲ្យលឿនបំផុតទៅ Makey បងមើលនោះមានហាងលក់បាយ Pizza Leo នៅកណ្ដាលព្រៃតើខ្ញុំឃ្លានណាស់បងចូលឈប់ញ៉ាំបន្តិចទៅបងឯងផឹកទឹកក្តៅឲ្យបាត់ស្លេកមុខផងនៅហាងបាយអ្នកលក់ស្រីចំណាស់កុំមកអីដែរចៅអូមិត្តភក្តិចៅកើតអីស្លេកស្លាំងម្លេះប្រហែលជាទើបតែឃើញកឡានក្រុងខ្មោចដូចមែនទេ Makey យាយមិនក៏យាយដឹងអ្នកលក់ធម្មតាទេទីនេះចៅបើឃើញឡានក្រុងចាស់នោះឈប់មានន័យថាត្រូវប្រញាប់ចេញពីទីនេះភ្លាមកុំងាក
ក្រោយឲ្យសោះនោះមិនមែនឡានធម្មតាទេវាជាឡានដឹកវិញ្ញាណបើវាឈប់មកយើងមានន័យថាវាចង់បានអ្នកដំណើរថ្មីពួកចៅត្រូវបានវាដើមមុខសញ្ញាហើយបើមិនប្រញាប់ចេញទេចៅនឹងជាប់ក្នុងព្រៃនេះរហូតមេគីគួរឲ្យខ្លាចចម្លេះយាយចុះហេតុអីយាយហ៊ានលក់នៅទីនេះម្នាក់ឯងអ្នកលក់យាយលក់ទីនេះរាប់សិបឆ្នាំហើយចៅកាលមុនមានហាងច្រើនណាស់តែគេរើចេញអស់ខ្លះស្លាប់អស់ខ្លះសល់តែយាយម្នាក់ឯងនេះឯងតោះញ៉ាំទៅយាយមិនយកលុយទេគិតថាជាទៀនទៅចុះព្រោះយាយចិត្តទៅផ្ទះវិញដែរហើយការពិតដ៏តក់ស្លុតពេលពួកគេចេញពីហាងក៏ជួបលោកពូម្នាក់ដែលជាអ្នកភូមិពិតប្រាកដលោកពូពួកចៅឈប់ធ្វើអីទីនេះស័ក្តិសិទ្ធិនិងគ្រោះថ្នាក់ណាស់មេគីអត់អីទេពូពួកខ្ញុំទៅតែញ៉ាំបាយនៅហាងយាយម្នាក់នោះតង់ភ្លើងភ្លឺច្បាស់នឹងពូលោកពូហាងបាយទីនេះគ្មានហាងបាយណាទេចៅគ្មានមនុស្សរស់នៅទីនេះរាប់ឆ្នាំហើយមេគីងាកក្រោយហាបងចេនីមើលចុះហាងមិញនេះបាត់ឈឹងងឹតស្លុបលោកពូនោះជាហាងខ្មោចទេចៅសំណាងហើយដែលមិនកើតអីប្រញាប់បើកឡានចេញឲ្យផុតពីព្រៃនេះឥឡូវនេះកុំឈប់ដាច់ខាតមេគីចុះមិញនេះយើងញ៉ាំស្អីចូលពោះទៅការបញ្ចប់មេគីជួបផ្ទាល់បែបហ្នឹងរៀងចាស់ហើយមិនហ៊ានឆ្លងកាត់ទីហ្នឹងពេលយប់ទៀតទេអ៊ីងក្រេតមកពីឯងមិនហៅយើងនឹងណាបើមានយើងខ្មោចមិនហ៊ានចេញមុខទេឈៀមិនមែនខ្មោចខ្លាចឯងទេអ៊ីងក្រេតគឺខ្មោចវាធុញនឹងឯងដែលមាត់រអ៊ូមិនឈប់ច្រើនជាងហាហាព្រៃ Ales Roben ជាព្រៃចំណាស់ដែលលាក់ទុកនៅរឿងរ៉ាវរាប់ពាន់ព្រំដែនរវាងពិភពមនុស្សនិងពិភពខ្មោចគឺស្ដាងដូចអាប់អញ្ចឹងអ្នកប្រហែលជាគិតថានេះគ្រាន់តែជារឿងនិទានប៉ុន្តែសាកងាកទៅមើលជ្រុងបន្ទប់របស់អ្នកឬក្រោមគ្រែរបស់អ្នកមើលព្រោះអ្នកប្រហែលជាអតិថិជនចុងក្រោយគឺរបស់លោកយាយម្នាក់នោះនៅយប់នេះក៏ថាបាន